ឡោហើយជន់កេរីអូនអឺអាឡូវបងសន្យាព្រះអង្គសន្យាខ្ញុំម្ចាស់យកមិញថ្ងៃព្រះអង្គអូនហើយអូនបងសន្យាណាមួយអូននឹងព្រះអង្គអត់ផ្លេចបណ្ដាំសោះអូអត់ផ្លេចទេឥឡូវ7រាត្រីណាអូន7រាត្រីគ្រប់ហើយឯងព្រះស្វាមីអូ2រាត្រីបងវិលមកជួបអូនវិញហើយអូយខ្ញុំម្ចាស់នៅឯងព្រះជិវាំងណែក៏នឹកព្រះអង្គដែរណាព្រះអង្គអូនឹកបងដែរក្រាបទូលព្រះអង្គបានស្មានថាបងមិននឹកស្មានថាអូននឹកបងទេប៉ុន្តែបងខំទៅធ្វើការយកជ័យជំនះអូឈ្នះអស់មនុស្សសាអើយបងត្រេកអរណាស់បានវិលត្រឡប់មកជួបចន្ទគរីអូនអើឥឡូវបងដូចជាស្បើយបន្តិចហើយណាអូនណាឥឡូវអូនឯងរៀបចំមើលគ្រឿងអពភុកបរភុកឲ្យបងសោយបានបន្តិចមកណាណាហើយរំជិះឲ្យបងកំសាន្តផងណាអូនណាភលៀងទាំងអស់គ្នាតាណាអស់ហើយឥឡូវព្រះស្វាមីយើងអស់កណ្ដាំងហើយចង់មករបាំរបែងឬមួយមានបញ្ញាខ្សោយអីយ៉ាងណាយកមកណាអ្ហ៎ទៅណាអស់ហើយទៅណាអស់ហើយនោះអត់នេះបោយស្មៅនៅក្រៅឬមួយទុកដាក់អីយ៉ាងណាភ្លៀងទាំងអស់គ្នាអូបាត់ស្ងាត់ឈឹងទៅណាអស់ហើយហើយលួចណាលេងណាអស់ហើយដឹងហើយគុំធៈកាបាទមកកលប្រាំងប្រាសាទថាកាត់អាចបានជួបនឹងអគ្គកជាយាកសំណេះសំណាលរួចស្រេចកបពួលអគ្គកជាយាចូលក្រឡាបន្ទុំឲ្យបានមួយសេចក្តីប្រាថ្នាអ
ុំលងលក់នៅលើសៃយាណាស្រាប់តែសូរសៀងសំនៀងយ៉ាសំលេងឆាហូគុកគុកក្រែងលាន់រំពងខ្ទោពេញទាំងប្រាសាទជ័យអសុរីក៏នឹកភ្នក់ក្នុងចិត្តអិតអុកប្រមាសត្វត្រាក៏ឆ្ងល់ថាគំភកាមកប្រាប់អាត្មាអញថាសំឡាប់វាបាននៅនឹងកន្លែងទីជ័យឥឡូវលឺសោសំលេងមកដល់អង្គអញយ៉ាគំភកាមកពហុបងឬយ៉ាងណាបាទជាសំលេងលន់លឺមកដល់សតារបស់អាត្មាអញយ៉ាងនេះក្រុងរាភៈនីនឹកក្នុងចិត្តនឹកថាអីយ៉ាគុំភកាបាននិយាយថាសំឡាប់ពួកមនុស្សនិងស្វានៅឯសមរភូមិខ្សៃទៅហើយឥឡូវបែជាលឺសំលេងឆាហូញើក្រក្រឹកបើដូច្នេះអាត្មាអញដូចជាមានការភិតភ័យត្រមៃក្នុងចិត្តឥតឧបមាគិតថានឹងធ្វើដំណើរឡើងប្រាសាទរបស់គុំភកាទាំងយប់ដើម្បីនឹងពិភាក្សាធ្វើការបន្តទៀតឆ្លៀតក្នុងឱកាសនេះក្រុងអសូរាក៏រៀបព្រួនប្រានបានស្អាតវិចិត្រនឹងធ្វើដំណើរចុះឈ្មោះទៅកាន់ប្រាសាទរបស់គុំភកាឲ្យបានដូចសេចក្តីប្រាថ្នាស្មើទៅណាស្ងាត់បាត់ឈឹងចេះអើអុកអំបកាអើអុកអំបកាយីលូសូទៅសមុខបិណ្ឌដំរីសាយីកើតទេគុំបកាមែនបងបងបងមករកអូនហើយណាគុំបកាហ៊ូគុំបកាគុំភកាកំពុងតែផ្ទុំនៅក្នុងប្រាង្គប្រាសាទជាមួយអគ្គជយាស្រាប់តែលឺសូរសៀងសំនៀងស្រែកហៅ
ល្វើយល្វើយមកពីខាងក្រៅបីដូចជាសំនៀងរបស់ម្ចាស់បងតើសំនៀងម្ចាស់បងឬក៏សំនៀងអ្នកណាអាត្មាអញក៏ក្រងចាំស្ដាប់ម្ដងទៀតកុំបកាអូននោះយីអូកុំបកាកុំបកាលោកស្ដាប់បានច្បាស់គាត់ដឹងថាជាសូសៀងសុបដីរបស់ម្ចាស់បងកុំបកាក៏តើពិស័យយានាកាលណាក៏បើកទ្វារប្រាំងប្រាចុះទៅជួបព្រះចេតថាឲ្យបានដូចបំណងប្រាថ្នាអូយប្រកបតាថ្វាយមកគុំព្រះស្រីព្រះថ្លៃថ្វាយមកគុំអូអើចូលព្រះថ្លៃទៅណាទៅណាយាងមកណាបានទាំងមកទាំងកណ្ដាលរាត្រីយេដល់ព្រះថ្លៃអើណែកុំភេកាបើកូនណាព្រះចេថាបានជាយើងមកប្រាំប៉ារបស់ឯងទាំងកណ្ដាលរត្រីបែបនេះឯងប្រាប់បងថាឯងបានសម្លាប់ពូបច្ចាមិត្តនៅសមរភូមិជ័យខ្សែជន់មេយុគនៅទីលានប្រយុទ្ធហើយចុះឥឡូវសូសៀងឆាក់ហូបគុកគ្រឹកគុកក្រែងលន់លឺពេញព្រៃព្រឹក្សាតើសំលេងអ្វីទៅគុំភកាអូព្រះជេថាហេខ្ញុំបកោណាបានសម្រាប់វានៅទីសមរភូមិជ័យរួចហើយតាអុយចូលសំលេងអ្វីអីខ្ញុំដូចជាឈ្មោះព្រះជេថាអឺអីមកកើតទេព្រះជេថាបើអញ្ចឹងវឹកវួរក្នុងនគរលង្ការបស់យើងបើអញ្ចឹងព្រះជេថាទុកព្រះតីខ្ញុំបកោណានឹងមានវិធីលៃលក់បំផ្លាញមនុស្សានេះឲ្យខ្ទេចខ្ទីមិនឲ្យសល់លើផែនដីទេក្រាបព្រះបង្គំអើអើអើណែណែណែកុំបកាមើលមើលមើលអង្គុយឲ្យស្រួលអង្គុយឲ្យស្រួលអង្គុយឲ្យស្រួលសិនយេយេយេបកណាបកណាបកណាអើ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 ណែកុំភកាប្អូនតងប្រកណាបិជាថាអើឥឡូវប្អូនបានមានប្រសាសន៍ថាមានពិធីដើម្បីទៅធ្វើការជាមួយពួកមនុស្សនឹងស្វាបន្តទៀតមើលមើលមើលប្អូនប្អូនបងឯងយេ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 ប្រាប់មើលមើលមើលមានពិធីអីមើលមើលឆាប់ឆាប់ឆាប់បាត់ទៅអូពិធីមិនជាខ្វះទេដំរេះបកូនាគឺអូកូនប្រុសទុំ5ហាត់អស់ពីមួយទៅមួយហើយជាពេលចេះថាខ្ញុំសុំលាពេលចេះថាទៅពិធីខាប់មេទឹកនៅឯមហាសមុទ្រកាលណាវាលើកតបមកអត់មានទឹកបរិភពវាមិនស្លាប់ទីសមរភូមិជ័យមិនថាអញ្ចឹងណាពេលចេះថាអើអើណែគុំភិកាប្អូនតងបើកូនណាប្អូនមានគំនិតនេះដូចជាសមហេតុផលដែរចុះបងឯងទៅខាប់មេទឹកបែរជាអត់ទឹកអញ្ចឹងអីបើកូនណាបើកូនណាច្បាស់ជាថាអើអើអើចុះអត់ទឹកទៅឡានដឹកទឹកច្រើនណាស់ឥឡូវដើរទឹកមកឡានតើអូឡានដឹកទឹកហ្នឹងក៏ខាប់យកតន្តាខ្ទេចឲ្យវាហូរចេញពីសតែននឹងតន្តាខ្ទេចដែរបើកូនណាក៏ព្រួយមើលអើណែគុំភិកាប្អូនបង
បងអូនណាបើបងអូនគិតមធ្យោបាយគិតទៅដូចជាល្អហើយចូលបងអូនប្រញាប់ឆាប់ដើម្បីនឹងធ្វើពិធីនេះឲ្យបានសម្រេចចុះណាបងអូនបងបងអូនណាបើជាថាសូមបើជាថាព្រួយព្រះរាជាហារតីអីគុំភៈការកាលបើលឺព្រះជេដ្ឋាថាលឺសន្ធឹកឆាហូកោកឹកកោក្រែងចំបែងក្នុងព្រះអ៊ីគុំភៈការក៏បែបៀងទួតមកព្រះកាកជាយាណែចន់គិរីមេបងចូលអូននៅរាសាក្រុងក្នុងនគរកុំឲ្យមានកលអយុកអីកើតវឹកវរដល់ក្នុងប្រាងប្រាសាទយើងណាស់អូនមិនចន់គិរីមេបងអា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 ល្អហើយសាធុសាធុបងនឹងលាអូនទៅទៅតាំងពិធីដើម្បីរក់ខាត់មេទឹកឲ្យពួកសត្វសត្វត្រូវទាំងអស់អើយអោយវាមកផ្សិនផ្សៃនៅឯសមរភូមិទីគុំធិការកាលបើផ្ដែផ្ដាំនឹងអគ្គកិច្ចយារួចស្រេចកាលណាក៏បែបៀងនេត្រាថ្វាយបង្គំព្រះជេដ្ឋាខ្ញុំប្រកោណាសូមក្រាបថ្វាយបង្គំលាចេញទៅធ្វើពិធីតាំងខាប់មេទឹកនៅឯទីសមរភូមិជ័យគុំវេកាក៏បានថ្វាយបង្គំលាក៏រត់ទះទឿនពលរេសំដៅទៅឯមហាសមុទ្រនេះឲ្យបានដូចសេចក្តីប្រាថ្នាក្រៅThank you.
មុទ្រកាលឯណាក៏ទៀងនេត្រាមើលទៅឯកណ្ដាលនៃផ្ទៃសមុទ្រក៏ឃើញថាមានថ្មដាផុសនៅកណ្ដាលសមុទ្រមួយទៀងនឹកឃើញថាអីយ៉ានេះពិតជាផុសវាសនាដ៏ល្អសម្រាប់យើងមែនគិតតែប៉ុណ្ណោះក៏បែរទៀងយល់ទៅពួកពលសេនាក៏មានវាចាថាអើណែសេនាទាំងអស់គ្នាតូនអាព្រះអង្គអើអើអើពួកឯងត្រូវធ្វើការយាមល្បាតឲ្យបានស្អាតយើងនឹងធ្វើពិធីចុះទៅតាំងពិធីខាបបេទឹកនៅឯកណ្ដាលសមុទ្រហើយសូមឯងការពារកុំឲ្យមានជានាអ្វីមកបៀតបៀនដល់យើងបានឡើយឬទេពួកសេនាទាំងអស់គ្នាបងណាព្រះអង្គសូមព្រះអង្គកំប្រួយព្រះរាជាហារតីក្រាបទូលគុំភកាក៏បាននិយាយផ្ដំផ្ញើនឹងពួកសេនារួចស្រេចស្ដេចក៏យាងចុះទៅលើផែនថ្មដាដើម្បីនឹងធ្វើការតាំងពិធីខាបបេទឹកនេះឲ្យបានដូចសេចក្តីប្រាថ្នាស្មើ
ក្រុងអាអវីរៈព្រះចក្រវង្សព្រះអង្គកំពុងតែគង់រងចាំមើលផ្លូវលបិចទៅអៀងឥឡូវក៏បាត់ឈឹងចិនដំងអ្វីឃើញថាស្បៀងក៏អំពីទីកន្លែងព្រះស្ដេចក៏នឹកថាបាត់រងចាំដំណើរនាំស្បៀងរបស់និលពេជ្រពិតជាពូពួកសេនាខ្វះនៅអាហារហូបចុកបើដូច្នេះព្រះអង្គអបែទៀងព្រះនេត្រយល់ឃើញសុគ្រីពនៅមុខជាព្រះអង្គក៏មានបញ្ជាក់ថាអើណែសុគ្រីពត្រកូលណាព្រះអង្គអើឥឡូវនេះយើងរងចាំដំណើរនាំស្បៀងរបស់និលពេជ្របែជាបាត់ស្ងាត់ឈឹងអញ្ចឹងយើងនឹងឲ្យឯងនាំពូពួកសេនាទៅរកផ្លែផល្លាចំអែតកាយតើឯងអាចទទួលការនេះបានដែរឬក៏យ៉ាងណាណែអ្នកសុគ្រីពព្រះកោណាព្រះអង្គខ្ញុំព្រះកោណារាប់យកអាសាព្រះអង្គបានក្រាបទូលអើណែសុគ្រីពព្រះកោណាបើអ្នកទទួលហើយចូលអ្នកនាំពលសេនាចូលយាត្រាដើម្បីទៅរកបេះផល្លាចំអែតកាយឲ្យបានចាប់ទៅណាអ្នកសុគ្រីពព្រះកោណាព្រះអង្គសុគ្រីពលុះឮព្រះអង្គត្រាស់ប្រាងអាត្មាចេញចោលយាត្រាទៅលោកទៅរកផល្លានុផលមកចំអែតកាយក៏រន្ទះទឿនពលសេនាយាត្រាទៅព្រៃដើម្បីបេះផ្លែឈើយកមកចំអែតកាយនឹងតបដែលនៅក្នុងព្រះបុត្រលេឲ្យបានដូចបំណងត្រាស់ប្រើបធុមវិច្ចប់យកទៅ
លៀងពលសេនានៅឯព្រះពន្លាផងនឹងចំអែតរាងកាយរបស់យើងដែលមកនេះផងណាគ្នាយើងហនុមានបានលឺសូក្រីបមានរាជបញ្ជាឲ្យនំគ្នាបេះនៅផ្លែផល្លាក៏នឹកថាថ្ងៃនេះមានឱកាសបានដើរកំសាន្តក្នុងព្រៃផងនឹងបានបេះនៅផ្លែផល្លាចំអែតកាយផងរួចហើយក៏នឹកថាអឺណែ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 កូនស្វាទាំងអស់គ្នាកូនស្វាទាំងអស់គ្នាបាទបាទបាទលោកមេបាទបាទបាទអើចូលឯងចង់ស្ដាប់អំពីពិធីរាប់នៅផ្លែឈើទាំងឡាយទាំងពួងតែឬក៏យ៉ាងណាណែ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 ពួកកូនស្វាទាំងអស់គ្នាមើលមើលឯងចង់ស្ដាប់អត់បាទបាទលោកមេបាទអើបងឯងចង់ស្ដាប់អញចង់រៀបរាប់ឯងស្ដាប់បងមិនចង់អញបន្តបេះផ្លែឈើទេលោកមេដូចជាមើលទៅរសៀលទន់ទេជ្រេរស្មីណាស់ហើយលោកមេខ្លាចលោទៅកន្លែងមិនទាន់ណាលោកមេអើតោះអញ្ចឹងទៅនេះបេះផ្លែឈើចំអែកកាយទៅមិនបាច់រៀបរាប់ទេឃើញអាណាស៊ីអានឹងទៅនឹងលោតឯងខ្ញុំក្មេងលោកមេអាមែនហើយតែអាដល់តែពេលឯងអែបទៅនឹងក្មេងក្មេងទៅតាចាលោកមេចង់អែបក្មេងឥឡូវវាមិនគិតអាចាស់វិញតែចាស់តតោងទៅបាស់បាច់ធ្លាក់មកអ្នកណាជួយពលសេនាទាំងអស់បានបេះផ្លែឈើគ្រប់សពចំអែតកាយកាលណាក៏នឹកស្រេកទឹកពុនប្រមាណក៏មានវិចារលោកមេលោកមេលោកមេខ្ញុំដូចជាស្រេកទឹកខ្លាំងណាស់លោកមេអើអើម៉ែហាក់លោកបានបាទបាទបាទលោកមេបាទអើនោះគាត់បាទលោកមេអើឥឡូវយើងចំអែតនៅផ្លែផល្លាចែកយើងខ្លួនអស់ហើយឥឡូវដល់វគ្គឯងស្រីទឹកអញ្ចឹងឯង
បាទលោកមេស្រីទឹកដល់ហើយលោកមេអើណែហនុមាននងគាត់ពួកសេនាទាំងអស់គ្នាបើយើងចំអែតកាយនៅផលានុផលឆ្អែតកត់ស្គាល់អស់ហើយម្ចាស់បងឯងស្រីទឹកអញ្ចឹងយើងធ្វើដំណើរទៅកន្លែងដើមដែលជាទីហេតុកន្លែងដែលយើងធ្លាប់ឆ្នាក់អត់ឯងបរិភោគនៅទឹកអញ្ចឹងយើងធ្វើដំណើរទៅដើម្បីទៅរកទឹកចុះណាណែណែណែហនុមាននងគាត់បាទលោកមេបាទបាទហនុមាននងគាត់លុះលឺសុគ្រីពដែលជាលោកមេប្រកាណាក៏មានវេជ្ជាថាណែប្អូននងគាត់ថាបងយើងនាំពលរេរទាំងអស់ទៅរកទឹកបរិភពហើយចាំចូលទៅព្រះបន្លាវិញណានងគាត់អើបាទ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 បងអញ្ចឹងយើងធ្វើដំណើរទៅទៅទៅជើលុះមកដល់ឆ្នេរសមុទ្រកាលណាក្រឡេកនៅត្រាទៅក៏ឃើញសុទ្ធតែដីប្រេះក្រហែងរីឯខាងជើងវត្តថ្មីក៏គ្មានទឹកមួយដំណក់គិតទៅរកឯណាបានយ៉ាលោកមេអើណែណែណែអ្មេចម៉េចហនុមានក្មួយគ្មានទឹកទេលោកមេខាស់រីងបែកក្រហែងអស់ហើយរីស្រែខាងជើងវត្តថ្មីក៏បែកក្រហែងដែរលោកមេអើណែចុះអាស្រះខាងជើងទៅធំនោះឯងអឺលោកលុបខ្ទេចអត់មានសល់ទេលោកមេអើអញ្ចឹងបានជាអស់ទឹកតិចគេមិនសមហេតុផលទេណែណែហនុមាននគាត់អើឯងរមមើលឲ្យមែនទេណែណាហនុមាននគាត់អត់មានទេលោកមេលោកមេខ្ញុំស្រីទឹកណាលោកមេអើឯនុមានក្មួយអរគុណលោកមេបាទឃើញថាការនេះដូចជាមិនសមហេតុផលសូក្រីបនឹកថាដូចជាផ្លែកខុសពីធម្មតាកន្លាក់ឆ្លាក់អាស្រ័យបរិភោគនៅទឹកទាំងឡាយឯជារីងស្ងួតហួតប្រេះក្រហែងបែងអត់ទាំងទឹះទីហេតុដូច្នេះប្រភពមីនឹងយកដំណឹងនេះដើម្បីទៅប្តឹងដល់ព្រះអង្គដែលជាម្ចាស់ឲ្យបានជ្រាបក្នុងឱកាសនេះក៏គិតតែប៉ុណ្ណោះស្រេចសូក្រីបក៏បបួលពួកពលសេនាអចរជាត្រាឆ្ពោះទៅព្រះពន្លាឲ្យបានដូចសេចក្តីប្រាថ្នាជើThank you.
ព្រះពលាជ័យបែជាឃើញពួកពលសេនាព្រមទាំងសុគ្រីពហនុមានបានរត់មកយំសោកចំពោះមុខក៏មានវិចារថាអើណែសុគ្រីពព្រះកូនអាព្រះអង្គអើចុះហេតុការនោះវារបៀបណាបានជាពួកពលពលស្វាព្រមទាំងអស់បែជារត់មកយំសោកចំពោះយើងតែឯងនាំទៅបេះនៅផលាចំអែបកាយឲ្យសប្បាយចិត្តហេតុអីក៏មកយំចំពោះយើងបែបនេះណាសុគ្រីពព្រះកូនាព្រះអង្គបានជាពលរេទាំងឡាយយំត្រហេត្រហោកចំពោះព្រះភ័ក្ត្រាព្រះអង្គកាលណារោគផ្លែឈើបរិភោគហើយនឹកស្រេកទឹកពុនប្រមាណខ្ញុំព្រះកូនាក៏ឲ្យទៅរោគទីទឹកដែលធ្លាប់ទៅអាស្រ័យលុះទៅដល់ស្រាប់តែបែកក្រហែងរីងកោកអស់គ្មានទឹកមួយដំណក់ទេក្រាបទូលព្រះអង្គក៏បានឮសុគ្រីពបញ្ជាក់ថាទីកន្លែងដែលព្រះស្ដែងធ្លាប់ទៅរោគទឹកអាស្រ័យតែជារីងស្ងួតហួតប្រេះក្រហែងក៏នឹកថាអីយ៉ាដូចជាខប់ពីធម្មតាទោះបីស្ងួតរីងយ៉ាងណាក៏តែងតែមានដក់ចុះហេតុអីក៏រីងស្ងួតប្រេះក្រហែងគ្រប់ទិសទីសំបីតែឋានសមុទ្រក៏អស់ហេតុដូច្នេះក៏បែងាកមកពីភេកក៏មានវិចារថាអើណែអ្នកពីភេកព្រះកូនាព្រះអង្គឥឡូវនេះហេតុការបានកើតឡើងបន្តទៀតហើយណាអ្នកពិភេកព្រះកូនាឥឡូវពួកពលសេនាដែលធ្វើការចេញទៅរោគផល្លាចំអែតកាយក៏បានសប្បាយដូចបំណងក៏ប៉ុន្តែប៉ុនបងទៅរោគទឹកអាស្រ័យបែជាកន្លែងដែលធ្លាប់អាស្រ័យនោះរីងស្ងួតហួតប្រករហែងអស់តើហេតុការនេះបណ្ដាលមកពីអ្វីចូលអ្នកបើកនៅក្បួនទិព្វចក្រនិងរាយការណ៍ឲ្យបានច្បាស់ជាក់ឲ្យជាដំណឹងយើងដឹងផងមើលណាអ្នកពិភេកព្រះកូនាព្រះអង្គពិភេកហោរាឬព្រំរះត្រាស់ប្រើព្រះអង្គក៏ស្រវាចាប់កដាឈ្នួនថ្មដីសថ្មីគុនគូបោកលេខអតៈឃើញជាច្បាស់ថាយ៉ាស់គ្មានអ្នកណាក្រៅពីតបខាងលង្កាដែលមានចេស្ដាទៅថាមេទឹកគឺគុំភកាទៅតាំងរឹកនាកដាលសាគូបានជាមេទឹកបង្ពួរបាត់អស់រលីងក៏លើកហត្ថាថ្វាយបង្គំសូមព្រះអង្គទ្រង់ជ្រាបគឺគុំភកាចេញទៅតាំងពិធីថាបមេទឹកនាកដាលសាគូក្រាបទូលអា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 ណែអ្នកពិភេកហេតុការនេះដូចជាដដែលដដែលឥឡូវគុំភកាគាត់មានចេះស្ដាទៅធ្វើការតាំងពិធីខាបមេទឹករួចហើយគាត់ចង់ឲ្យពពួក
យើងនឹងដាច់ទឹកហើយស្លាប់អញ្ចឹងមែនអ្នកពិភពឬក៏ណាព្រះអង្គកាលណាតែដាច់ទឹកតបយើងធ្វើសង្គ្រាមគឺបរាជ័យឯក្រាទូអើអើណែអ្នកពិភពហោរាក្រាទូលព្រះអង្គអើឥឡូវបើគុំពាក្យការគាត់ទៅតាំងវិធីចេស្ដាខាបេទឹកនៅឯកណ្ដាលសមុទ្រអញ្ចឹងគាត់ធ្វើឲ្យយើងតក់ស្លុតយើងមិនតក់ស្លុតទេអញ្ចឹងចូលអ្នកចាប់រើសរោគអ្នកឯណាអាចទៅធ្វើការបំផ្លាញនៅពិធីរបស់គុំភការបានណាអ្នកពិភពប្រកោណាព្រះអង្គអ្នកដែលទៅបំផ្លាញគុំភការបានមានតែក្របីនោះបានដែលមានរឹកចេះស្ដាអាចទៅបំផ្លាញបានក្រាបទូលព្រះបានលើពីភ័យត្រៃរាប់ប្រាប់អ្នកដែលអាចទៅធ្វើការបំផ្លាញវិធីចេស្ដារបស់គុំភការបានមានតែហនុមានព្រះអវតារក៏បែរៀងព្រះនេត្រទួតយល់ឃើញថាហនុមាននៅចំពោះមុខក៏អើណែហនុមានក្រាបទូលព្រះអង្គអើឥឡូវនេះអ្នកត្រូវធ្វើការជំនួសដៃយើងអ្នកពីពេកគាត់បានថាគុំភការទៅតាំងពិធីខាបមេទឹកនៅកណ្ដាលមហាសាគរបង្កើតឲ្យមានកើតរឿងវឹកវរចូលអ្នកទៅធ្វើការបំផ្លាញពិធីរបស់គាត់តើឯងទទួលអញ្ញាបានដែរឬក៏យ៉ាងណាណែហនុមានព្រះកោណាព្រះអង្គខ្ញុំព្រះកោណារាប់យកអាសាព្រះអង្គបានក្រាបទូលអើណែហនុមានក្រាបទូលព្រះអង្គបើឯងរាប់យកអាសាចំពោះជើងបានហើយចូលឯងប្រញាប់ដើម្បីទៅធ្វើការជាបន្តណែហនុមានព្រះកោណាក្របបីហនុមានស្វាសសុតលុះលឺតម្រាស់ត្រាស់ប្រើរបស់ព្រះរាជាអង្ការក៏លើកហត្ថាថ្វាយបង្គំលាវាចេញអំពីព្រះភ័ក្ត្រាសំដែងរិទ្ធចេស្ដាទៅមហាសាគរដើម្បីបំផ្លាញរិទ្ធរបស់គុំភការឲ្យបានដូចត្រង់តម្រាស់ត្រាស់ប្រើក៏ឆ្ងល់ថាចាស់តើគុំភការនេះ
តាំងពិធីខាបេទឹកត្រង់ចំណុចណាបើដូច្នេះអាត្មាអញនឹងទន្ទោបលោកលួចមើលឲ្យឃើញជាក់និងប្រឡ័យជីវិតជាក់នេះឲ្យបានសត្វស្វាដឹកអញក៏បានគិតតែប៉ុណ្ណោះក៏ធ្វើដំណើរឆ្ពោះលោកលុកបំពួចដើម្បីនឹងតាមរោគនៅគុម្ភកាដែលគាត់តាំងពិធីនេះឲ្យបានដូចសេចក្តីប្រាថ្នាឈឹង
យោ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 នេះក្នុងម៉ាហាក់ក្នុងម៉ាយោអើឯងតើឯងតើយ៉ាកងភេកាអើយ៉ាងម៉េចយ៉ាងម៉េចឯងនេះមិនតែជកងទឹះទៅមុខមិនកងភេកាអើចុះម៉េចឯងមករំខានយើងហាហាហាណែហាក់ក្នុងម៉ាណែកងភេកាយើងមិនរំខានអ្នកឯងទេយើងមកបើកមេទឹកឲ្យធ្លីដើម្បីបានទឹកបរិភោគតាមកុំភេកាអើណែហាក់នោះម៉ាំថាម៉េចកុំភេកាចុះឯងមកបំផ្លាញនៅវិធីរបស់យើងតើឯងចង់បានអ្វីយើងមិនចង់បានអ្វីទេកុំភេកាតែបើសិនជាព្រះអង្គមានតម្រាស់ត្រាស់រេតបញ្ជាថាឲ្យយើងកាត់សេរសាអ្នកឯងយកទឹកថ្វាយព្រះអង្គយើងកាត់សេរសាអ្នកឯងទៅហើយតែនេះគ្មានរេតបញ្ជាបានជាយើងគ្រាន់តែធាក់អ្នកឯងលេងពីរបីជើងឲ្យដឹងខ្លួនណាគុំកាអើណែហនុមានអើថាម៉េចគុំកានឹងពិតជាត្រូវក៏តែមិនដឹងត្រូវនឹងអីណាបើសិនជាយើងចាប់ការឯងនោះវាងាយស្រួលណាស់ណាណាណាហាក់ដល់បានហាក់ដល់បានអើកុំភេកាមិនដឹងជាត្រូវនឹងឯងឬក៏យើងកុំភេកាអើចុះមើលមិញដឹងឲ្យត្រូវអ្នកណាដឹងឲ្យបើឯងចង់ដឹងសារិទ្ធីគ្នាម្ដងទៀតដឹងឲ្យកុំភេកាអើណែហាក់នោះបានថាម៉េចកុំភេកាយើងចូលជេកតែកយកឈ្នះចាញ់ហើយបើសិនជាយើងសម្លាប់ឯងមួយការងាររបស់យើងមិនសម្រេចដែរណាហើយចុះណែហនុមានអើកុំភេកាចូលអ្នកនិយាយបើចុះណាកុំភេកាឯងចាប់ត្រឡប់ទៅវិញរួចឲ្យទៅប្រាប់មេរបស់ឯងឲ្យលើកតបមកដើម្បីធ្វើការនឹងយើងយើងនឹងកាត់សេរសារបស់មេរបស់ឯងនឹងយកទៅថ្វាយព្រះចេតថារបស់យើងទៅឯងចាប់ត្រឡប់ទៅអើកុំភេកាមិនអីទេបើអ្នកឯងចង់កាត់ព្រះសេរសាររបស់ព្រះអង្គចូលអ្នកឯងរងចាំចុះយើងនឹងយាត្រាទៅវិញយើងនឹងយាងព្រះអង្គឲ្យត្រឡប់មកធ្វើការជាមួយនឹងឯងណាកុំភេកាហាក់នោះបាននោះបាននិយាយលោកលយដាក់កុំភេកាស្រេចកាលណាអាត្មាក៏សំដែងរឹកចេស្ដាវិលចូលព្រះបន្លាជ័យវិញចូលបន្តិចមើលយើងសួរកាឯងអើណែហនុមានព្រះកូនណាព្រះអង្គចុះយើងប្រើឯងឲ្យទៅធ្វើការបំផ្លាញនៅវិធី
របស់គុម្ភកានោះតើយ៉ាងណាបានជាឯងរត់មកតហេបតហបដូចជាហត់អញ្ចឹងណាណាណាហនុមានប្រកូនណាព្រះអង្គរឿងដែលព្រះអង្គប្រើខ្ញុំប្រកូនណាឲ្យទៅបំផ្លាញពិធីរបស់គុម្ភកានៅពេលនេះខ្ញុំប្រកូនណាបានបំផ្លាញរួចជាស្រេចអស់ហើយក្រាបទូលអើហនុមានប្រកូនណាអើចុះឯងបំផ្លាញពិធីរបស់គុម្ភកាហើយចុះឥឡូវគាត់លើកតបត្រឡប់ទៅនគរវិញហើយឬក៏យ៉ាងណាណែណែណែហនុមានប្រកូនណាព្រះអង្គគាត់មិនបានលើកតបវិលចូលទៅនគរទេតែគាត់ផ្ដំនៅសូលសៀងសំនៀងស្រដីរបស់គាត់ឲ្យមកប្រាប់ព្រះអង្គថាគាត់នឹងរងចាំធ្វើការតយុទ្ធនឹងព្រះអង្គនៃសមរភូមិជ័យក្រទូលព្រះអង្គបានហនុមានរៃរ៉ាប់ប្រាប់ដំណើរសេចក្តីក្រុងអសុរីមិនព្រមត្រឡប់ចូលនគរវិញតន្ទិញចង់តែធ្វើការជាមួយនឹងអញព្រះអង្គនឹកថាយ៉ាស់គុំការនេះដំណាក់កាលរបស់គាត់ដែលត្រូវនឹងខ្សែជីវិតហើយព្រះអង្គក៏មិនកន្តើយក៏នឹកថាអើណែអ្នកពិភេកហោរាព្រះកូនណាព្រះអង្គអើឯងចេញមកខាងក្រៅយើងចង់មានការពិភាក្សានឹងឯងព្រះកូនណាព្រះអង្គសូមក្រាបថ្វាយបង្គំព្រះអង្គអើឥឡូវនេះហនុមានគាត់បានរៃរ៉ាប់ប្រាប់ដំណើរដែលទៅធ្វើការបំផ្លាញពិធីរបស់គុម្ភកាបានសម្រេចក៏ប៉ុន្តែគាត់បដិញ្ញាថានៅនឹងធ្វើការជាមួយយើងមិនព្រមត្រឡប់ចូលប្រាសាទវិញទេតើបើដូច្នេះតើឲ្យអ្នកណាទៅធ្វើការនឹងគាត់បានណាណែពិភេកព្រះកូនណាព្រះអង្គពិភេកគិតរួចស្រេចក៏លើកហត្ថាថ្វាយបង្គំមានតែព្រះអង្គឯងទេដែលយាងទៅបានក្រាបទូលព្រះអង្គបានលើពិភេកបានរៃរ៉ាប់ប្រាប់ដំណើរថាការធ្វើសង្គ្រាមជ័យក្នុងឱកាសនេះមានតែអាត្មាអញនឹងចេញដោយផ្ទាល់ព្រះអង្គក៏នឹកតែប៉ុណ្ណោះស្រេចក៏បែរទៀងព្រះនេត្រទតទៅព្រះស្រីអនិច្ចក៏មានវិចារថាអើព្រះលក្ខអូនបងព្រះកូនណាប្រជាថាឥឡូវនេះដំណើរកាលនៃពិធីធ្វើសង្គ្រាមក៏បានឈានចូលមកដល់ទៀតហើយប្អូនហើយចូលរៀបតបដើម្បីចូលចេញដំណើរឆ្ពោះទៅសមរភូមិជ័យតើប្អូនថ្លៃអាចទទួលអាញ្ញារបស់បានដែរឬក៏យ៉ាងណាណែណែណែព្រះស្រីអនុជព្រះកូនណាព្រះអង្គរឿងក្បួនតបខ្ញុំព្រះកូនណារៀបចំរួចជាស្រេចចាំស្ដេចចរយាត្រាយាងចេញទេក្រាបទូលព្រះអង្គបានឮព្រះរាជឆ្លើយតបថាក្បួនតបកំពុងតែរៀបចំជាស្រេចក៏បែដៀងរន្ទះទឿនពលសេនាឲ្យទិនកោបរាជរដ្ឋាឆ្ពោះទៅកាន់សមរភូមិជ័យទៅ
យ៉ាមនុស្សាអ្នកឯងនេះពិតជាមានគំនិតខូចឥតឧបតមាប្រើអាស្វាសោឲ្យទៅទឹកយើងលេងពីបីជើងយ៉ាអ្នកឯងហេតុអីក៏មានគំនិតថោកទាបយ៉ាងនេះណាមនុស្សាអើណែក្រុងអត់អាឯងគិតថាយើងគំនិតអាក្រក់ចុះចំណែកឯងនឹងគំនិតល្អហើយដែលចង់សម្លាប់ជីវិតគេទៅតាំងពិធីខាបបេទឹកផ្ដាច់ឲ្យពពួកយើងនឹងអត់ទឹករោគអវ័យស្រីពុំបានចុះអ្នកណាខូចអ្នកណាខិលអ្នកណាអាក្រក់ឯងគិតទៅមើលណែក្រុងអាសូរាហើយមនុស្សាយើងទៅខាបមេទឹកជារឿងរបស់យើងមិនមែនជារឿងរបស់អ្នកឯងដែលទៅខាបមេទឹកជាមួយយើងឯណាណាមនុស្សាអើណែកុំភកាណាស់ហើយចុះឯងមិនបាច់និយាយលោកលើយនៅពាក្យសំដីទេយើងមិនបាច់ធ្វើការនឹងគ្នាទេចូលអ្នកត្រឡប់ទៅប្រាសាទវិញចុះណាកុំភកាណែមនុស្សាយើងជាស្ដេចមួយអង្គនៅក្រុងលង្កាជាមេតពយេត្រាដល់សមរភូមិជ័យយើងមិនដកថយទេណាមនុស្សាអើណែកុំភកាគួរតែស្ដាយនៅជីវិតឯងមិនបាច់ប្រើរឹតធ្វើការអិតប្រយោជន៍ឯងត្រូវត្រឡប់ទៅវិញរួចហើយប្រាប់ព្រះចេតថារបស់ឯងគឺក្រុងរៀបណាណាណែកុំភកាឲ្យគាត់យកសេដាមកឲ្យយើងមករួចហើយយើងនឹងទទួលតែភរិយាយើងហើយយើងមិនធ្វើការចំពោះជាមួយពួកឯងទេណាទៅគុំភកាឯងត្រឡប់ទៅវិញចុះណែមនុស្សសាបើចង់បានសេដាត្រឡប់មកវិញមិនក៏មិនដើរទៅយកខ្លួនឯងមកអើយើងគិតថាដើរទៅយកក៏ប៉ុន្តែពពួកក្រុងអសូរាចេះតែមករៀងខៀងដំណើរព្រះអង្គបាននិយាយចរចាជាមួយគុំភកាក៏មិនត្រូវគ្នាក៏នឹកថាក្រុងអសូរានេះពិតជាមានសម្ដីរំពឹងរឹងរូសពន់ប្រអានព្រះអវតារបញ្ជាតបដើម្បីឲ្យទប់ទល់ជាមួយពួកក្រុងអសូរានេះឲ្យបានដូចសេចក្តីប្រាថ្នាជើងThank you.
ហាក់បីដូចជាចង់ត្រៀបដៃអាត្មាអញក៏ចាប់នៅសស័កបំលែងនៅរឹកចេះស្ដាដើម្បីនឹងបាញ់សម្លាប់ពួកមនុស្សសាឲ្យបានដូចបំណងប្រាថ្នាចុះឈឹងជនមេរួចហើយសូមប្រពៃផៃផាត់កំចាត់គ្រោះរំដោះរំលោះឲ្យពពួកស្វាបានរស់រៀនមានជីវិតដើម្បីនឹងធ្វើការប្រយុទ្ធនឹងពួកអសុរានេះឲ្យបានដូចសេចក្តីណងត្រាThank you.
យ៉ាយ៉ាអូអើពីពេកលុះឃើញនៅគុំភកាត្រូវរលាកសព្រះរាមាដួលលើផែនថោសធាក៏មានហរតីស្លឹកពុនប្រមាណក៏រុនវាមកក្រាបសំពះអៅវិតានសុំទៅមើលព្រះរាមដើម្បីឲ្យដឹងថាតើព្រះរាមនៅមានជីវិតឬក៏យ៉ាងណាក្សត្រាក៏លូតចូលមកចំពោះព្រះភ័ក្ត្រារបស់ព្រះអង្គខ្ញុំព្រះតូណាសូមក្រាបថ្វាយបង្គំព្រះអង្គអើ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 ណែពីភេកព្រះតូណាមិនអីទេមិនអីទេណាពីភេកចូលអ្នកទៅថែរក្សាព្រះចេតាជាចុងក្រោយចុះយើងឥតមានប្រកាន់ដំណើរអ្វីណាស់ហើយជីវិតមិនទៀងតែងតែជួបប្រទះនៅការប្រាក់ប្រាស់បាត់បង់ជីវិតដូច្នេះចូលអ្នកថែរក្សាគាត់ជាចុងក្រោយចុះណាពិភេកព្រះគុណាព្រះអង្គពិភេកលុះឬព្រះអង្គអនុញ្ញាតឲ្យអាត្មាអញចេញយាត្រាទៅថែរក្សានៃព្រះរាមដែលដួលនៅលើផស្សធាទឹកដំស្លឹកព្រះហរតីពុនប្រមាណខ្សាត់ខ្សានក៏ត្រង់កន្សែងត្រៃព្រះវិយោសោកតាចេថាកុំភៈកាក៏បានបើកព្រះនេត្រទួតយល់ឃើញថាអោពីភេកប្អូនបងមែនឬក៏តេណាព្រះកូនណាព្រះចេថាអោពីភេកប្អូនបងឯកូនណារំលងផុតហើយប្អូនដោយបងមិនស្ដាប់នៅពាក្យសម្ដីរបស់ឯងឥឡូវនេះអូបានជាជ្រុលហួសដំណើរជីបរបស់បងក៏ចិត្តផុតទៅហើយអោពីពេកប្អូនបងព្រះកូនណាព្រះរៀបអើអីលើនេះបានជាជ្រុលហួសហើយសូមប្អូននៅថែរក្សាខ្លួននិងធ្វើការដើម្បីបំពេញកាតព្វកិច្ចដ៏ល្អសម្រាប់មេកាយដែលប្អូនអាចពឹងពាក់បានត្បិតអីព្រះអង្គពិតជាព្រះនរាយពិតឲ្យបងមិនបានជឿរឹតដែលអុកប្រាប់ពីថ្ងៃមុនអីបងអានឃើញពិតច្បាស់ជាក់អីលើសូមប្អូនឆាប់រៀបចំ
ខ្លួនប្រានឲ្យបានសមរម្យនិងបំពេញនៅភារកិច្ចថ្វាយចំពោះព្រះអង្គឲ្យបានសុខសប្បាយបានរបស់នឹងឯក្រោយទៅរក្សានៅអនាគតរបស់ប្អូនចុះបងសូមលាប្អូនពីពេលនេះទៅហើយណាប្អូនបងព្រះចេតថាបើសិនជាព្រះចេតថាស្ដាប់ខ្ញុំប្រកូនណាតាំងពីដំបូងព្រះចេតថាមិនខ្សឹមខ្សៃជីវិតនៅសមរភូមិជ័យទេព្រះចេតថាមិនអីទេប្អូនណាស់ហើយហួសពេលហើយហួសហើយពេលហើយគុំភកាក៏បាននិយាយផ្ដែផ្ដាំចំពោះពីភេកតែប៉ុណ្ណោះរនាក់សក៏បានជ្រុលបង្ហួសផ្ដាច់ជីវិតរបស់អាត្មាអញក្នុងឱកាសនេះនៅពេលនេះតទៅអូនព្រះចេតាព្រះចេតាសង្កត់ចោលខ្ញុំម្ចាស់ផងអើយព្រះចេតាអោព្រះចេតាមិនគួរព្រះចេតាមកផ្សាយជន់មេជុកនៅពេលនេះទេព្រះចេតាព្រះអង្គក៏បានបែរព្រះនេតទតយល់ឃើញថាគុំកាគាត់ក៏បានផ្សាយជីវិតពិតប្រាកដក៏ប្រើពួកពលសេនាស្វាចូលឯងលើកសពរបស់គាត់ដាក់ឯគៀនឲ្យស្ងៀមចុះបាទដើម្បីជាតំបាទដល់ពួកទេវតាឋានតិនព្រមយមរាជនឹងនាំនៅជីវិតរបស់គាត់ឲ្យកើតពុកថ្មីឲ្យបានប្រកបនៅសេចក្តីសុខក៏បែរងាករេទាញនៅរនាសមុតផ្លាដើម្បីវិវាទតម្លើងកើងបាញ់បញ្ជូននៅព្រលឹងជ័យរបស់ក្រុងអាសូរីឲ្យទៅចាប់ជាតិជាថ្មីឲ្យបាននៅសេចក្តីសុខក៏តែប៉ុណ្ណោះស្រេចស្ដេចក៏លើកនៅរនាសនេះតម្លើងកើងនឹងឲ្យបានដូចសេចក្តីប្រាថ្នារួមក្រោយពេលដែលព្រះអង្គបានថ្លែងនៅនិកសោរួចហើយក៏ប្រាប់ថាអើដែរគ្នាយើងឯណាពពួកស្វាប្រកូនណាព្រះអង្គព្រះលក្ខប្រកូនណាព្រះចេថាពីភេកប្រកូនណាព្រះអង្គលើកសពរបស់គាត់ដាក់អែបឲ្យស្រួលទៅណាពីភេកសូមព្រះអង្គស្ដេចយាងមកជួយខ្ញុំប្រកូនណាផងក្រាបទូលព្រះអង្គអស់ហើយមកទៅពលស្វាបើទុនដៃទុនជើងបាត់អស់ហើយមកជួយខ្ញុំប្រកូនណាផងព្រះអង្គអើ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 ដាក់ឯកៀនដាក់ឯកៀនហ្នឹងទៅគៀនតែគៀនតណាព្រះអង្គក្រោយអំពីធ្វើពិធីរៀបចំនៅសាកសពរបស់គុំភកាដាក់ឯក
ិនហើយក៏បែនាងនេត្រាយល់នៅព្រះសូរជាក៏ទន្ទេជ្រេទៀតក៏មូលពពោះតបដើម្បីត្រឡប់ចូលព្រះពលាជ័យវិញអ្វីក៏ឯងបែជារត់មកខ្ញុំសោកចំពោះមុខយើងតើមើលតើមានការអ្វីមកឯងប្រាប់មើលហេតុអីក៏ឯងមកយំចំពោះមុខយើងប្រកបណាព្រះអង្គតាយំសោកចំពោះព្រះភ័ក្រព្រះអង្គបែបនេះគឺព្រះអង្គគឺព្រះអង្គហាចុះឯងនិយាយសិនចាំយំក្រោយទៅចុះឯងយំមកហើយអញស្ដាប់អ្ហ្មងអញ្ចឹងបើសិនជាឲ្យខ្ញុំបកោណាយំក្រោយទុកយំស្អែកទៅព្រះអង្គហាហើយចុះឯងនិយាយឲ្យវាជាប់ហើយចាំឯងលោបទៅយំតឯងទៅកុំឲ្យវាខ្មាស់ទេព្រះកោណាព្រះអង្គព្រះអង្គគង់ពេកាត្រង់ខ្សៃព្រះជន្មាអ្នកសមរពំជ័យហើយក្រាបទូលអាហាមើលមើលបើឯងនិយាយម្ដងទៀតយកទៀតមើលព្រះអង្គអត់មានស្ដាប់ខ្ញុំបកោណាទេដឹងក្រាបទូលមើលឯងនិយាយម្ដងទៀតមើលថាម៉េចថាម៉េចព្រះអង្គគំពេកាត្រង់បាត់ព្រះជន្មនៅទីសមរភូមិជ័យហើយក្រាបទូលក្រុងចៅលង្កាបានលឺសេនាគេមកជុំសោកចំពោះមុខរួចហើយប្រាប់ថាគំពេកាដែលទៅធ្វើការជាមួយពួកមនុស្សនឹងស្វានៅឯសមរភូមិក៏បានផ្លត់ធ្នាតខ្សែជីវិតជនមារនៅឯសមរភូមិទៅហើយក៏ទុកនៅសំណោកសោកពុំបានសັດខ្សាន
ក៏ទ្រង់នៅព្រះកន្សែងក្លែងព្រះវយោសោកាសោការួចស្រេចស្ដេចក៏ប្រើអើណែសេនាទាំងពីរព្រះកូនណាព្រះអង្គឯងទៅហៅភរិយារបស់កុម្ភកាហើយសេនាមួយទៀតឯងត្រូវចាត់ចែងទៅរោគអាចារ្យនឹងលោកដើម្បីនឹងធ្វើដំណើរជូនយើងទៅកន្លែងសាកសពរបស់កុម្ភកាទៅឯងឆាប់ប្រញាប់ទៅព្រះកូនណាព្រះអង្គសេនាទាំងពីរលុះឮព្រះអង្គត្រាស់ប្រាប់អាត្មាកាលណាហើយក៏លាផ្លាក់ថ្វាយបង្គំលាវាថយចំពោះពីអំពីព្រះភិត្រាក៏ចែកផ្លូវគ្នាទៅមុនលោកនិងទៅតាមអតិជយាកុម្ភកាឲ្យបានដូចត្រង់តម្រាត្រាស់ប្រើក្រាបទូលស្ដេចយាងបន្តដំណើរទៅមុខទៀតក្រាបទូលស្ដេចយាង
អោយទីណាមកណារហេបលោបលហើតលហកបញ្ញត្តិភាកូនលហុងបាទបាទលោកតាអោខ្ញុំដើរមកលីដើររកអាចារ្យលោកតាវត្តថ្មីនឹងមានអាចារ្យណាលោកតាម៉េចម៉េចម៉េចនឹងម៉េចអីលោកតាត្រូវម៉េចអាចារ្យនេះត្រូវទៅណាលោកតាត្រូវទៅណាត្រូវទៅណានិយាយទៅអាចារ្យនេះអាចារ្យនឹងអាចារ្យអាខ្ញុំឃើញអាចារ្យពីថ្ងៃមិញអញ្ចឹងណាលោកតាអូចារ្យពីថ្ងៃសិនចារ្យនោះសិនតែចាំកើតទេណែបានលោកតាបើលោកតាអាចារ្យមិញលោកតាទៅជាមួយខ្ញុំមកផ្លេតមកលោកតាទៅឯណាជ្រៀងក្រៅខែអត់ទៅថាឲ្យតែទៅទៅលោកតាអេយីមើលមិនមកបខំអញ្ចឹងទៅណាមកឯណាមានការអីមិនចាលោកតាសុំអញ្ជើញលោកតាណាលោកតាហ្នឹងហើយអញ្ជើញបាទសុំអញ្ជើញលោកតាឥឡូវនេះប្រជើកុំទេការត្រង់សោយទីវង្គត់ហើយលោកតាអូលោកតាជ្រុះទឹកតែលោកតាជ្រុះទឹកតែជួយខ្ញុំមួយជួយសុំអញ្ជើញលោកតាទៅជាមួយខ្ញុំចូលនៅបរមរាជវាំងដើម្បីធ្វើបំប្រចាំងអោធំទេតាណាលោកតាអើតោះបានទៅឲ្យមានស្អីអញ្ចឹងយាបទៅធ្វើគិតថ្ងៃគិតម៉ោងគិតពេលអីទៅព្រោះអាចារ្យនេះមិនធម្មតាទេណាចុះលោកតាយកមកម៉ោងប្រមាណលោកតាមិនដឹងក្រៅខែអញ្ចឹងប្រមាណលោកតាម៉ោង5ម៉ោង5ម៉ោង5ចុះដល់តែមកយប់លោកតាអីមកយប់គិតម៉ោងទៅច្រើនណាស់ណាចុះមួយថ្ងៃថែមទៀតលោកតាថែមទៀតហ្នឹងចូលមកយប់មួយថ្ងៃហ៎បាទបាទលោកតាចុះមកនៅសាមវិញហ្នឹងអត់អីបើតែដូចស្រាប់ហើយណាមិនតែនេះអញ្ចឹងលោកតាកុំខកតាយូសុំលោកតាគ្រប់អញ្ជើញទៅជាមួយខ្ញុំនៅពេលនេះមកទៅដប់ហើយខ្លួនឯងផងណាលោកតាទុកទុកអីជាទុកទុកអើយូបានឆ្លើយសេនាលោកបានចរចាជាមួយអាចារ្យស្រេចកាលណាក៏យាបត្រាវិលវិញឲ្យបានដូចត្រង់តម្រាត្រាស់ប្រើបាត់ណាមកបាត់វិញអត់ទៅបាត់អូអត់ដែលសោះអីហោះ
ខ្ញុំកបតាសូមត្រាប់ថ្វាយបង្គំព្រះអង្គអើអើអើណៃសេនាចុះយើងប្រាក់ឯងអូចន្ទគិរីបងបងអើចន្ទគិរីយីយោចោះអាចារ្យយោចារ្យគុតទៅខាងណាអើសេនាសេនាយើងឲ្យឯងទៅរោគអាចារ្យឯណាអាចារ្យត្រកូនណាអាចារ្យពុកនឹងមិនតើប្រងចាចុះអើអើណៃតាចាតាចាហ្នឹងបាទបាទណាបាទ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 ចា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 ទេអាចារ្យនេះដូចខុសប្លែកពីគេអាចារ្យនេះមានស្រាក់រត់ស្រាក់អត់បានជួមកអើយអើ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 ចាល្អចាល្អចាចាបងបងអែបឲ្យស្រួលសិនអើអើអើស្រួលសិនមានការងារធ្វើមានការងារធ្វើអើណៃធ្វើអីម៉ាសាចន្ទគិរីអូនមេះបងបាទឥឡូវនេះចូលមកយីអត់ចេះសោះអារម្មណ៍ណាប់អូនណាអើឥឡូវគុំភកាគាត់ទៅធ្វើការនៅឯសមរភូមិណាចង់គេចេះថាអើអញ្ចឹងបងអូនទុកអារម្មណ៍សិនណាប់អូនណាប្រសើរអីខ្ញុំម្ចាស់យាងមកឡើយឲ្យព្រះចេះថាទេបងបងគុំភកាគាត់ធ្វើការជាមួយមនុស្សនិងស្វានៅឯសមរភូមិត្រូវចាញ់ដៃឥឡូវខ្សែជីវិតបាត់ទៅហើយប្រពោថាហើយរវៃបាត់អត់ថាសព្រះអង្គណៃណាទៅព្រះចេតោអើចន្ទគិរីអូនបងមិនអីទេបងអូនឥឡូវជីវិតថប់ទៅហើយតែបងអូនហើយកុំឲ្យព្រួយបារម្ភចាំបងនឹងរ៉ាប់រងទទួលថែរក្សាបងអូនមិនឲ្យលំបាកកាយឡើយនឹងឲ្យពពួកសេនាជូនបងអូនព្រមទាំងបងនឹងទៅរោគដង្ហែសពយកមកក្នុងនគរដើម្បីធ្វើពិធីបុណ្យដង្កល់ទុកចាំដល់ទៅថ្ងៃណាមានវិជ័យរឹកនឹងធ្វើពិធីបូជាព្រះអង្គគិតតែប៉ុណ្ណោះស្រេចស្ដេចក៏មានរាជបញ្ជាថាអើណៃសេនាប្រកូណាព្រះអង្គអើចូលអ្នករៀបចំខ្លួនតបដើម្បីធ្វើដំណើរព្រមទាំងមន់លោកតាអាចារ្យមើលមើលណាអាចារ្យអាចារ្យឯឯបតាគៀនជាងមិនអាចារ្យនេះលឺសោតាខ្មៀនមួយជាអើយដល់ដឹងស្រាប់ហើយវាមិនចេះខ្លាចទេអាចារ្យធំតែឆ្នាំមើលបើដល់ក្មោចដូចមិនសូវមានវិស័យអើចាំតឹងឥឡូវទៅឥឡូវទៅឥឡូវមើលសេនាយើងរៀបចំទៅដើម្បីធ្វើដំណើរទៅកន្លែងសាសនាតំនលោកអត់មានទៀតលោកសឹងអស់ស្មោតហើយព្រះគុណាព្រះអង្គរៀបចំរួចជាស្ដាច់ចាំតែស្ដាច់ជាចេញក្រាទូនMau
បើញោមអញថាវាមិនមែនចាប់ស្គញោមអើយតើអញទៅចាររត់ទៅជួយជន្តញោមមកអើដែលជន់ករីមាសថ្លៃបងញោមធ្វើមិនទេញោមមកនេះវារឿងវាត្រូវវិញអញ្ចឹងណាញោមសូមញោមកាត់ចិត្តកាត់ថ្លើមអើញោមមកមើលបើវាទឹករនុតអើមើលលោកអាចារ្យរៀបចំពិធីបាំងស្គូលបាំងអីអើយអើមាសបូនយើងណាគុំបកាយើងកូនណាដល់ពិសេសអើណៃទេអើបាំងស្គូលបាំងអីទៅហើយបើអញ្ចឹងញោមប៉ុណ្ណឹងសិនបានហើយញោមបើញោមឯងទុកសោកកាន់តែខ្លាំងអាចាតសោតអីអត់ឃើញទេញោមយំប៉ុណ្ណឹងសិនបានហើយណាញោមណាធ្វើម៉េចណាចន់ករីប្អូនមាសថ្លៃបងហើយមិនថាងបងមិនចង់ថាឲ្យអ្នកណាមួយខ្ចាត់ប្រត់អំពីក្នុងនគរលង្កាទេតែធ្វើដូចម្ដេចបើកលៈទេសៈនេះត្រូវតែអញ្ចឹងសូមអូនកាត់ចិត្តកាត់ថ្លើមចុះណានមាសថ្លៃអើលោកអាចារ្យរៀបចំបាំងស្គូលកូនណាថ្លៃសេះអើរៀបចំតែបាំងដែរប៉ុន្តែយំមិនឈប់ជិបផ្លាច់បាំងទៅអត់កើតតាមទូតចាប់តាំងទៅណាចង់ញោមញោមបែរមុខទៅខាងនោះកាមេរ៉ាគេថប់ហ្នឹងអត់ទេញោមឯងញញឹមតិចអីមកងប់ទឹកមុខឲ្យគ្នាញញឹមមិនវិញអញអាចារ្យខុសទៀតនេះអើចាប់ប្រធានបទដោយតើតាលោកអាចារ្យអូណែញោមប្រុសញោមស្រីញោមលើកដៃឡើងសូត្រឈួយអើស្ដេចតាលោកអាចារ្យចុះតែឈួអានឹងតម្លៃពិតផ្សេងឈួគិតប្រមាណទៅលោកអាចារ្យតម្លៃចុះវាចុកជើងនឹងគិតប្រមាណ100ហើយចុះអង្គុយបង្គុយចុះតែ8អើប៉ែតចូលរៀងជើងហូមចន្ទិតបន្តិចអឺអាកាំងឲ្យចោលបន្តិចទៀតហើយចូលដល់អោនមែនតើអោនមែនតើអានឹងឡើងទៅវិញចុកចកេះអូអញ្ចឹងមើលតម្លៃប្រមាណទៅសំរុំលោកអាចារ្យរៀបចំតម្លៃវាមិនប្រមាណទេដល់អញ្ចេះហើយនោះតោះគាត់ត្រួសត្រួសត្រាយត្រាយទៅអញ្ចឹងចាប់ផ្ដើមអញ្ចឹងចាប់ផ្ដើមណាយកញោមទាំងអស់គ្នាអុយចេះដែរជួយផងណាអរណងៃណាមោតសាភិរវតាអរតាសម្មាសម្ពុទ្ធានសនមោតានសាភិកវតាអរតាតម្មាសម្ពុទ្ធាសង្ឃេវៈកន្ធវានវេតយងសាពេលោពេលោញោមកុំឲ្យពេលោមិនបានមានពេលោអកុសលឡា
អត់ដឹងនេជាយន្តោពុទ្ធិយាមូលេសត្យានាងនវតនោអេវវង្គីយុហហេអត់ទិញកម្មរេជារបស់ទៅណាបបបសាអូតាំងតាំងសាមីរបស់ណាបបសាទុំទុំទុំគោបាស្នេហ៍ទៅយោដីនោះប្រមរនឹងចាប់ដោះបូនស្រីស្រស់ដងស្រស់បុកដួយម៉ែហោះផ្រងដួយម៉ែវាជាជាណាំតាអាចារ្យបានទៅហៅញោមទុកស្មារតីទុកស្មារតីពុយមិនវាបោកសម្បើម្លេះទេនេះជួយសុគាត់អស់ផងអានេះបែបមានអស់ចិត្តហត់តន់បានអីណៃចឹងប៉ុណ្ណឹងអំគិតថាចេះទៅណាយើងនឹងនាំគ្នាលើកសាកសពនឹងហែយកទៅអញណែណែប្រាសាទមកវិញទៅអើយចាក់ដល់ថ្ងៃណាដែលយើងមានវិជ័យវិរិទ្ធល្អនឹងរៀបចំចាត់ចែងធ្វើពិធីបុណ្យសាកសពទៅតាមប្រពៃណីយៈអញ្ចឹងទៅមិនថាចាស់អើណែលោកអាចារ្យអញ្ចឹងតាមការចាត់ចែងរបស់លោកអាចារ្យចុះណាគិតយ៉ាងណាធ្វើយ៉ាងនោះទៅចុះណាណងហើយហោះបើអញ្ចឹងណែណែនាងនាងដែលមានកម្លាំងពលំល្អអើតបអញ្ចឹងអាតាន់នេះគាត់ទៅឈប់ទៅខាងក្រោមឡើងមកជួយពីហោមនេះផងអត់អើអើអើអញ្ចឹងសុំគ្រូពេញដងហែស្បអូយញ៉ាអាយចូលហប់អេបងរងសុតៃអត់ទៅសុតៃតាមរបស់ទៅបងរងសុតៃនេះម៉ែលឿនម៉ែអត់មិនមើលអ្នកដាក់គុកឯងហើយច្រើនជុំមែនបងបាត់អស់វិញស្រុកក្រៅអូយដល់ក្រោយវិញឡើយអត់ហត់មកញោមដាក់ខាងទៅណាមិនទៀងចាំបានថាអើលោកអាចារ្យកូនណាថ្លៃសេះឥឡូវមកដល់ទីព្រីស្មោសានហើយដល់ឥឡូវហើយអើលោកអាចារ្យចាត់ចែងយ៉ាងណាតាមលំដាប់លំដោយតែលោកអាចារ្យរៀបចំយ៉ាងម៉េចគឺថារៀបចំចឹងទៅណាណាលោកអាចារ្យឥឡូវយើងមកដល់ទីឋានស្ងាត់ហើយណារៀបចំមកត្រៃសេះអារៀបចំចុះមានរៀបចំមកទៀតក៏មានថ្លៃបងកាត់ចិត្តកាត់ថ្លើមធ្វើម៉េច
នៅលើលោកសន្តិវិសនេះតែងតែខ្ចាត់ប្រត់មិនថារូបសត្វស្រីប្រុសឬទេវតាព្រះឥន្ទ្រព្រះព្រហ្មណាទេណាហើយចុះហើយបងក៏ខុសបានប្រើប្រាស់កុម្ពកាជាប្អូនឲ្យទៅធ្វើសឹកសង្គ្រាមជ័យចាញ់ដៃមនុស្សស្វាដូច្នេះសូមអូនកាត់ចិត្តកាត់ថ្លើមកាត់ប្រតិកុំសោកសម្រេចអ្វីលោកអាចារ្យចាប់ចែងរៀបចំជាបន្តទេចេះមើលទៅពេលវេលាថ្ងៃឈឹកល្អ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 អើចឹងចាប់ផ្ដើមទៅណាចឹងដល់ធ្វើអត់ល្អអញ្ចឹងកិច្ចការអស់ហ្នឹងដូចថាធ្វើអីមិនតាន់កើតណាមិនយ៉ាងម៉េចយ៉ាងមិនតាន់កើតយ៉ាងម៉េចវាអត់ល្អវាអត់ល្អហ៎កូនណាឆ្លាតទេអញ្ចឹងពេលណាល្អទៅអញ្ចឹងចាំពេលដេញល្អចាំរៀបចំពិធីដើម្បីនឹងធ្វើតាមកិច្ចបូជាសាកសពអីហ្នឹងក៏ប៉ុន្តែទុកពេលក្រោយបើអញ្ចឹងអត់ទុកទៅនឹងទៅក្រាបទូលសូមឲ្យព្រះអង្គនឹងកល់ទុកអញ្ចឹងសិនណាកូនណាឆ្លាតសេះសូមព្រះអង្គគិតគូរពីរឿងកិច្ចការសង្គ្រាមជ័យដែលប្រជាជនយើងនឹងមានសេចក្តីសុខសบายយ៉ាងណានោះសូមព្រះអង្គចាត់ចែងតាមការព្រះអង្គចាត់ចែងបើអញ្ចឹងជាការល្អហើយលោកអាចារ្យចាំមានវិជ័យរិទ្ធកាលណានឹងរៀបចំបូជាសពមិនថាអញ្ចឹងលោកអាចារ្យកូនាថ្លៃសេះក្រុងចៅលង្កាលុះបានស្ដាប់បញ្ជាលោកអាចារ្យក៏រន្ទះកែនអស់ពេលលៀងទេពនិកដង្ហែសាកសពមកដង្កល់ទុកនៅសួនអោសោតដាច់ស្រយាលស្រេចកាលណាក៏បបួលគ្នាវិលត្រឡប់ទៅប្រាំងប្រាសាទឋានវិញឲ្យបានដូចសេចក្តីប្រាថ្នាយាងមកដល់ប្រាងប្រាសាទឋានវិញក៏គិតទន្ទិញមិននឹងបានជាអ្នកឯណាទៅទុកដៃនឹងមនុស្សាព្រះអង្គក៏បែបៀងនេត្រាទួតទៅយល់ដល់ពលសេនាហើយណែគ្នាយើងនៅខាងក្រៅទៅណាអស់ហើយអើគ្នាយើងព្រះកូនណាអើអើព្រះកូនណាសូមក្រាបថ្វាយបង្គំ
អងអើចូលឯងមកកលយើងជាបន្តណែអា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 ណែណែអាម៉ាត់ប្រកូនណាព្រះអង្គមានកិច្ចការអ្វីប្រាស់ប្រាទូលបង្គំក្រាស់ទូលអាអាអើឯងធ្វើដំណើរទៅប្រាងប្រាសាទអិនធិជិតឲ្យគេឡើងមកកលយើងជាបន្តណែណែណែសេនាកូនណាសេនាលុះលឺព្រះរាជអង្ការរបស់ព្រះអង្គត្រាស់ប្រាលអាត្មាកាលណាក៏ថ្វាយបង្គំលានឹងចុះទៅប្រាងប្រារបស់អិនទជិបឲ្យបានដូចត្រង់ព្រះអង្គត្រាស់ឆាប់ទៅជាបញ្ញត្តិអាសូមការថ្វាយបង្គំអូហើយស្មានណាស់ស្មានរបស់អង្គម្ចាស់នៅក្លោងទ្វារមិញរូបសំណាកទេតើអូច្រឡំស្មានរបស់អង្គអន្តជាតិអូតើអ្នកណានៅខាងក្នុងអើអូអ្នកយើងអូអូអ្នកយើងក្លោងទ្វារតាមមានការអីអើអាយ៉ាហ៎ណាមានការអីនោះអូខ្ញុំមកពីនគរលង្កាហើយមកនេះមកមានការជាបឋមមកហីមានការជាបឋមហ៎ស្មើនឹងមានការខ្ជិលហ៎កុំខ្ជិលមើលមានការនេះបញ្ញាប់ណាស់មកម៉ាននេះមកម៉ានេះឯងនឹងដាក់អីមកខ្លះអត់មានអីទេមានតែដំបងពេជ្រមុតថ្លាមួយទេលោហ៎មានសារសោះណៃដាក់អានោះបន្តិចមកដាក់ស្អីហ៎ដាក់ស្អីហ៎ដូចដឹងណាមិនដឹងអស់ទេអូវាបញ្ញាពេកវាភ្លេចមកមើលអាស្អែងនឹកឃើញដែរដល់ទៅបតិបតនមកក៏ភ្លេចអាចង់ដែរហ្នឹងក៏ប៉ុន្តែចេះណៃណៃខ្លើយឯងយើងស្វាឯងបើកមកយើងចង់ជួបព្រះអង្គម្ចាស់ជាបតនណាអើចឹងអូញធុញដល់ពោះដេកពួននេះអូមកកាត់អាកាដេកពួននឹងសិនមើលគ្នាមកនេះមិនគ្នាងុយដែរតែប៉ុន្តែបតន់ពេកត្រង់តើនៅស្ងៀមជួស្ងៀមប្រយ័ត្នមកត្រូវក្បាលនឹងអានោះទ្វាអីទ្វាអីក៏កាចពីវិញបើមកត្រូវក្បាលវិញជួដូចដឹងស្រាប់ហើយទ្វាកន្លែងនគរយៈប្រាសាទយៈមួយមួយដឹងស្រាប់ហើយអើមែនវិញអូនៅស្ងៀមអាចេញប្រមាណម៉ែចេញប្រមាណម៉ែបើទ្វាហើយចេះឆ្ងាយចិត្តថយឆ្ងាយចិត្តក្រែកក្រក់ណាអាអូជារៀបសួរជួយយាងងីអត់ទេបើកមាត់បានមិញបើកមាត់បានយាអីយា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 សូសលេងមិញសលេងយាអីយាហ្នឹងឲ្យមិនយាទេសួយដូចធំមិនមកទូចញៀមអីទូចមែនតែមិនទូចទេទូចខ្លែមអើខ្ញុំតក្បាលមិនធំតក្បាលទេអាក្បាលអីក៏ធំដែរអើយហេអឺ
ហ៊ុយមកដល់ខ្ញុំចូលយើងធ្វើម៉េចខ្ញុំចូលផ្លប់ថយទៅហ៎មើលមើលអីចុះមកណៃនំពូនេះមកវាមិនដឹងហ្នឹងងាប់មកងាប់មកមិនធម្មតាអូងាប់ហីងាប់ចូលមកងាប់ចូលមកងាប់មកហេយើងយើងនិយាយអត់មានភ័យខ្លាចងាប់អីអឺចាំតាឈឺតាយកក៏មានបែដងណាកំព្រើវិញមើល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 បាយបាយបាយទៅនោះទាំងអស់គ្នាបាយទៅមុខទាំងអស់គ្នាមើលមើលមើលចូលមកអាចូលទៅចូលហើយណាចូលហើយចូលចូលទៅអាចូលប្រយមានការមកព្រោះប្រុសចូលនឹងអីខ្ញុំក្រាបថ្វាយបង្គំព្រះអង្គអើណែអាយ៉ាទូចកាន់មកកូនណាតែឯងមកពីណាពីណីបានមកដល់កន្លែងប្រាប្រសាទរបស់យើងកូនយីអូលះហេបលះហោខ្ញុំមកមកពីក្រុងនគរលង្កាហាឯងមកពីក្រុងនគរលង្កាបាទបាទបាទចុះឯងមកមានការអីដែរហ៎យេអូខ្ញុំមកនេះមកមានការណាព្រះអង្គយើងដឹងថាឯងមកមានការហើយយេតូចបាទបាទព្រះអង្គព្រះអង្គមកចាស់ដឹងថាមានការអីមានការអីថាមានការព្រះអង្គមកចាស់សឡុតមានតិចព្រះអង្គអីអីគុំសឡុតខ្ញុំខ្ញុំនៅតូចខ្ញុំអីសឡុតតូចអាតូចនឹងបបាក់ជាអាធំអីបាទធំស្រួលវិញអត់ទេអាធំបបាជាងអាតូចទៀតអើដែរសេនាបាទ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 បងចាចុះឯងមកពីលង្កាអ្នកណាប្រើឯងមកណាសេនាអូបងបងបងខ្ញុំចង់ជួយចឹងដែរថាណាប្រើមកនឹងមកអីអាណាប្រើមកល្មិចបងម្ចាស់ក្រុងចៅលង្កាប្រើខ្ញុំមកឲ្យមកហេចុះមកព្រមពីណាប្រើឯងមកមិនក៏ឯងមិនប្រាប់យើងពីដំបូងអូទេរើប្រាប់មិនតន់សឡុតខ្ញុំបីខ្ញុំភ័យអើលង្កាឯងមកពីអូវីលង្កាបងម្ចាស់ក្រុងចៅលង្កាឲ្យមកយាងបងអិនតាជាតិហ្នឹងឡើងចកគាត់ជាបន្តណាអើព្រះបិតាឲ្យយើងឡើងទៅកលព្រះអង្គទៅពេលឥឡូវនេះឯងព្រះកូនណាព្រះកូនណាព្រះកូនណាព្រះអង្គចូលឯងយាងធ្វើដំណើរទៅមុនយើងចុះយើងនឹងចេញដំណើរទៅតាមក្រោយឯងនេះពេលឥឡូវនេះហើយណាយាយតូចព្រះកូនណាព្រះអង្គសេនាបានស្ដាប់បុរាជបញ្ជាប្រងអន្តជាតិកាលណាក៏ជោយាត្រាទៅឯប្រាងប្រាសាទក្រុងចៅលង្កាវិញជាបន្តនឲ្យបានដូចសេចក្តីប្រាថ្នាឈឺយាតូចយាតូចដូចយាធំអើតោះទៅទាំងអស់គ្នាបើឲ្យទៅកាប់ទូលអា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 យ៉ាងបាច់យ៉ាងណាមកក្រោយទៅតាមវាតែម្ដងអើខ្ញុំព្រះកូណាសុខប្រាថ្វាយបង្គំព្រះបិតាល្អហើយបុត្របិតាអើចូលឡើងរូទីកន្លែងបុតបៃតាព្រះកូនណាព្រះបៃតាល្អណាស់បុតល្អល្អណាស់ល្អណាស់ឥឡូវអាឡើងមករូទីកន្លែងខាងលើខាងលើអាមិនអីទេព្រះបៃតាមិនអីទេព្រះបៃតាឡើងមកឡើងមកណែបុតបៃតាព្រះកូនណាអើបានជាបៃតាហើយបុតឡើងមកកលបៃតាជាបន្តលបៃតានឹងចេះ
មនុស្សនៅសាស្វាវរុករៀនទន្ទ្រាំសន្លប់អស់ក្នុងនគរលង្កាយើងនេះឥឡូវនេះបិតាមិនដឹងថាបាននេះឯណាទៅទុបស្កាត់ណែពួកសត្រូវនឹងបានជាបិតានឹងឲ្យសេនាទៅតាមឯងឡើងមកកលបិតាជាបន្តមើលអន្តជាតិរាប់យកអាសាបងបានឬក៏ណែបិតាបានឬមួយក៏យ៉ាងណាមើលព្រះបិតាទ្រុបឲ្យសេនាទៅហៅខ្ញុំប្រកោណាមកនេះតើព្រះបិតាមានកិច្ចការប្រាប់ខ្ញុំប្រកោណាឬយ៉ាងណាក្រាបទូលអើបិតាប្រះប្រើឲ្យឯងនឹងទៅណែទៅធ្វើសង្គ្រាមជ័យនៅឯសមរភូមិជ័យអើណែមាឯងនឹងកុម្ពកានោះចាញ់ដៃគេស្លាប់ក្នុងទីសមរភូមិជ័យលោកមេថាមិនព្រះតាអើតែលោកមេឯងកុម្ពកាហ្នឹងអាចាញ់ដៃគេស្លាប់នៅទីសមរភូមិជ័យហើយអញ្ចឹងអត់មានអ្នកណាទៅធ្វើសឹកសង្គ្រាមជ័យទុកដៃនឹងមនុស្សនឹងស្វាទេតើបុត្របៃតារាប់យកអាសាបៃតាបានឬមួយក៏យ៉ាងណាមើលបុត្របៃតាណាហើយចុះព្រះបៃតាបើសិនជាព្រះបៃតាមានព្រះរាជអង្ការត្រាស់ប្រើទូលព្រះបង្គំទូលព្រះបង្គំនឹងចោយាត្រាទៅជំនួសសាកសពនៃព្រះកេតុលាដែលទ្រង់គត់នាកតាសមរភូមិជ័យខ្ញុំម្ចាស់នឹងធ្វើជាមេតតយាត្រាទៅច្បាំងដោយអង្គឯងក្រាបទូលអាអោលោកណាស់បុត្របៃតានេះបានចប់ជាបុត្របៃតាពិតប្រាកដមែនបើអញ្ចឹងបុត្របៃតាឆាប់រៀបក្បួនតបដើម្បីសំដៅទៅទីសមរភូមិជ័យប្រមាណអាខោក៏បានដែរតបយើងច្រើនដល់ពីសមុទ្រសរេចតបុត្រចិត្តចែងទៅតាមបតីរបស់បុត្រទៅចុះណែអន្តជាតិបុត្របៃតាព្រះកូនាព្រះបៃតាល្អដល់បុត្រអន្តជាតិលុះលើព្រះបៃតាមានព្រះរាជជាអង្ការត្រាស់ប្រាអាត្មាចិច្ចធ្វើសឹកសង្គ្រាមកូនទេសទឿនពលសេនារៀបចំគ្រឿងយុទ្ធចិញ្ចោយាត្រាឲ្យបានដូចទ្រង់ព្រះតម្រាត្រាស់ប្រើក្រៅនោះអើក្រៅណៃThank you.
ន្ធជិតបានលើកតបមកដល់ទីសមរភូមិស្រេចស្ដេចក៏រន្ទះទឿនពលឲ្យជីកអណ្ដូងរៃចម្រងសង់នៅរៀនភ្លើងស្រេចកុះកុះទុងកោទុងភីរីឲ្យលឺទៅដល់កងតបមនុស្សនៅសានេះឲ្យបានដូចសេចក្តីប្រាថ្នាយេអនរាយរាមាព្រះអង្គគង់នៅក្នុងព្រះបន្លាជ័យក៏ស្រាប់តែឮសូរសន្ធឹកឆាកហូគោះគ្រឹកគោះក្រែងញ័រអស់សពធរណីឋានមិនដឹងជាមានហេតុការអ្វីបានជាពពពួកក្មួលខ្មាញ់អាប់អួរព្រះអង្គក៏បែរព្រះអវតានទូតមកយល់ពីភេកហោរាថាបើយពីភេកហោរាព្រះកូណាព្រះអង្គអើចុះដំណើរការយ៉ាងណាបានជាញាប់ញ័រអស់ផែនព្រះធរណីឋានតើមានហេតុភេទយ៉ាងណាមើលបាពីភេកពីភេកហោរាឬព្រះអង្គត្រាស់សួរអាត្មាក៏គុណគូនៅលេខអាកាក៏លើកហាត់ថ្វាយបង្គំព្រះអវវិតានសូមទ្រង់ជ្រាបព្រះរាជហារតីដែលលឺញប់ញួរខ្ទោប្រៃនៅក្នុងពេលនេះគឺគ្មានតបអ្នកណាក្រៅពីតបមកពីនគរលង្កាឈ្មោះអន្តជាតិដែលជារាជបុត្រលង្កាក្រាបទូលអូបានជាញប់ញ័រអស់ផែនពធរនីគឺតបមកពីនគរលង្កាហើយចុះតើតបនោះជាតបអ្នកណាទៅឈ្មោះអ្វីទៅណានេះពីភេកព្រះកូណាតបនោះគឺតបអន្តជិតជារាជបុត្ររបស់លង្កាក្រាបទូលអអអអអអអន្តជិតជាបុត្រក្រុងចៅលង្កាគេមកសងសឹកធ្វើសង្គ្រាមជ័យហើយចុះមើលអ្នកពិភេក
តើបានអ្នកណាទៅទុកដៃនឹងក្រុងអិនធជាតិនេះបាននៅមនពិភេកព្រះកូណាសូមព្រះអវតារទ្រង់ត្រាស់ប្រើរាជាអនុជស្ដេចយាងចេញទៅធ្វើការក្រាបទូលព្រះអង្គបានឮពិភេកហោរាគេប្រាប់ថាមានតែអនុជាអាចចេញទៅបង្ក្រាបអាសោមានេះបានព្រះអវតារក៏បែបៀងនេត្រាតាឲ្យស្រីលក្ខមាសប្អូនគ្នាអាប្រជេថាអើចូលអ្នករាប់យកអាសាអញទៅតតុលរវីចេស្ណាជាមួយក្រុងអាសូរាបានឬមួយក៏យ៉ាងណាស្រីលុចនៅជាមាសប្អូនបងព្រះកូណាសូមព្រះចេថាកំព្រួយព្រះរាជហឫទ័យក្រាបទូលខ្ញុំព្រះកូណារាប់យកអាសាព្រះអង្គបានក្រាបទូលអើបើអញ្ចឹងចូលប្អូនរៀបចំក្បួនតបដើម្បីកែនពលសម្ដៅពលរេទៅឯសមរភូមិជ័យនេះជាបន្តណាបងណាព្រះកូណាស្រីលក្ខលូលឺព្រះរាជអង្ការព្រះចេតថាត្រាស់ប្រើកាក៏រទេះទឿនពលសេនាយេត្រាទៅសមរភូមិជ័យឲ្យបានដូចត្រង់តម្រាស់ត្រាស់ប្រើសមរភូមិជ័យស្រេចក៏មានវាចាហើយណែក្រុងអាសូរាថាមិនមនុស្សាអើអ្នកមកពេញមុខយើងតើអ្នកទៅណាមកណាដែលបានជាមករៀងដំណើរយើងយ៉ាងដូចនេះណែក្រុងអាសូរាមនុស្សាអើថាម៉េចវើយហេតុអីបានជាអ្នកឯង
មកសួរយើងថាយើងមករៀងមុខដំណើររបស់អ្នកឯងតើអ្នកឯងទៅណាមកណាតើអ្នកឯងឈ្មោះអីបានជាហ៊ានមកសួរយើងបែបនេះណាមនុស្សសាអូឲ្យចង់ដឹងថាយើងឈ្មោះអីយើងនេះឈ្មោះហៅថាព្រះលក្ខឲ្យចូលឯងវិញតើឯងឈ្មោះអីទៅព្រះលក្ខមែនទេអឺយើងរួមតែមុខព្រះលក្ខអើអើមើលឯងឈ្មោះយើងរកតែឈ្មោះព្រះលក្ខនិងព្រះរាមអើឯងរួដើម្បីយើងនឹងសងសឹកឲ្យព្រះទេពផ្លាស់របស់យើងនាពេលនេះយើងបានមកជួបនឹងឯងមិនបាក់ចំណាយពេលវេលាដើរទៅរកទេណាមនុស្សាអូអញ្ចឹងឯងនឹងឈ្មោះអីទៅណែពួកអាក្រុងអាសូរាមុខសម័យសម្មាមណែមនុស្សាអើយើងជារាជបុត្រលង្កាគឺអន្តជិតណាមនុស្សាអូឯងនេះឈ្មោះហៅថាអន្តជិតអូហើយបើអញ្ចឹងអ្នកឯងមកចង់សម្លាប់ពួកពលរេឲ្យយើងនឹងខ្ទេចខ្ទីអញ្ចឹងឯងណែព្រះលក្ខអើមិនបាច់ចាំនិយាយច្រើនទេព្រោះចិត្តចូលឆ្នាំខ្មែរហើយអើតែតបមកច្បាំងគ្នាដើម្បីតយុទ្ធរកឈ្នះចាញ់តែម្ដងទៅព្រះលក្ខស្រីលក្ខបានលឺក្រុងអាសូរាវារបឹងរឹងរូសមិនព្រមថយចេញបើកផ្លូវឲ្យធ្វើដំណើរទៅនគរលង្កាដូច្នេះក៏រន្ទះទឿនពលឲ្យចូលប្រហាក្រុងអាសូរានេះឲ្យខ្សៃជន់មាដូចសាច់ក្តីប្រាថ្នាThank you.
មួយមនុស្សសាយូរទៅហាក់បីដូចជាទុនដៃទុនជើងអស់កម្លាំងក៏ចាប់ទេញនៅសោះស័កមុតថ្លាដំឡើងនឹងបាញ់មនុស្សសាឲ្យបានដូចសក្តីបំណងបានឃើញអិនធិជិតគេសំដែងរិទ្ធរលាកសមកចំត្រូវពលរេពលស្វាដួលរនេលរតែលដើលើផោះសធាក៏ចាប់រលាកសសមុតផ្លាដំឡើងថ្កើងនឹងបាញ់អិនធិជិតក៏ផ្ដែផ្ដាំសថាសូមឲ្យព្រះពេយបោកបោកឲ្យពលស្រីទាំងអស់ទាំងខ្លួនអដឹងអងប្រានវិញក៏ចាប់រលាសនេះថ្លែងឲ្យបានដូចសេចក្តីប្រាថ្នារួចមន្តធម្មតាអូយអាយយយយយយអូយកំរុកខ្លាំងពេកអូយកំចាក់ទួងខ្លាំងពេកអូយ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 ប៉ណ្ណឹងបាទហើយអូយយយយយយយអិនធឺចិត្តបានត្រូវរលាសរបស់ព្រះលក្ខគោនឹកដល់ព្រះគុណព្រះអិនព្រះព្រំដែលជាសម្ភារទាំង10000លោកធាតសូមឲ្យអង្គអញនឹកបង្គំគិតដល់ព្រះព្រំព្រះអង្គឲ្យជួយដល់នៅរលាសនេះអំពីអង្គប្រាណរបស់អញឲ្យលឹមរបូតដូចសេចក្តីប្រាថ្នាអីណែភូមិនោះថាអឺថាមិនណាអិនថាចិត្តអឺអត់ប្រយោជន៍ទេសអ្នកឯងស្ដើងណាស់គ្មានអាចបំផ្លាញជីវិតយើងបាននៅក្នុងទីសមរភូមិជ័យនេះទេអឺណែមនុស្សាអញទៅចិត្តណែមនុស្សាយើងលឺហើយអញទៅចិត្ត
មិញនឹងយើងត្រូវមួយដែរឡើយអត់ទៅចិត្តអូឯត្រូវមួយដែរមិនអីទេផ្លាប់មិញនឹងគឺគេវាយពីឯងកឹងលើឆាកទេអើចេះយើងនិយាយពីកិច្ចការងារយើងវិញអើមនុស្សាណែអត់ទៅចិត្តអើតើអ្នកឯងដកតបថយឬក៏ចរចាជាមួយយើងណែអត់ទៅចិត្តអើតើណាឲ្យចុះយើងធ្វើការនឹងគ្នាអោះមួយយប់មួយថ្ងៃទៅហើយគ្មានអ្នកណាចាញ់ឈ្នះដៃគ្នានៅឡើយទេឥឡូវយើងខសន្យានឹងឯងចាំព្រឹកព្រៀងស្វាងរាសីឲ្យដល់ទៅថ្ងៃស្អែកកាលណាព្រះទិន្នកបន្លឺកម្មរស្មីយើងនឹងធ្វើការបន្តគ្នាទៀតទៅទៀតណែណែណែមនុស្សាអើអន្តចិត្តអើឯងជាពូជពងក្សត្រានិយាយមកណាគឺមកនឹងឬក៏ឯងសន្យាទៅដល់ថ្ងៃទី25ចាំតយុទ្ធគ្នាទៀតក៏បានដែរទុកសន្សំកម្លាំងសិនទៅណាអន្តចិត្តអើទី25ថ្ងៃណាទៅវៃអើថ្ងៃទី25ពុទ្ធាពិស័យនៅចុងពោឯណោអូខសន្យាដល់ទៅថ្ងៃហ្នឹងហើយអើដើម្បីឲ្យតបយើងនៅត្រៀមកម្លាំងទុកជាមួយឯងណាអន្តចិត្តអើថ្ងៃហ្នឹងក៏ថ្ងៃហ្នឹងទៅចុះអន្តចិត្តបានសំណេះសំណាលខសន្យាជាមួយពួកមនុស្សារួចស្រេចកាលណាក៏លាគ្នាយត្រាទៅឯទីឋានរៀងរៀងខ្លួនវិញឲ្យបានដូចសេចក្តីប្រាថ្នាសូមលោកអង្គការរុបលាអលោកលោកស្រីអ្នកកញ្ញានិងទស្សនិកជននៅពេលរាត្រីនេះតែត្រឹមនេះសូមប្រសិទ្ធពរជ័យជូនអលោកលោកស្រីអ្នកកញ្ញានិងទស្សនិកជនឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិសទីវារាត្រីកុំបីឃ្លាតឡើយសូមអរគុណ